សួស្តីបងប្អូនណាថ្ងៃនេះជួបជាមួយធីមអូនបូរិនថ្ងៃនេះធីមអូនបូរិនអត់លេងទេអូនបូរិនសម្រាកសិនថ្ងៃនេះលេងតែបងងោលហើយនឹងបងណាល់ណាបងងោលដឹកមកមួយជើងហើយមើលទៅចាក់អេចាក់មកសិនមិញចាក់សមមិញតោះមិញគេគៀផ្លូវឥឡូវដីនៅសល់យើងកើបយកទៅចាក់មុខផ្ទះទុកលេងថ្ងៃក្រោយទៀតទុកលេងថ្ងៃក្រោយនេះបងហើយនេះនេះបងឲ្យយូរដែរបាញ់ឡានធំបាទកោយើងនៅកោយើងនៅតើតាពេញហើយតាពេញហើយចេញដំណើរទៅហើយតាណាល់ចាក hay à tiến ăn miên phòng dập xuống nó bạn miên No, អូនបូរិនហត់អូនបូរិនហត់សម្រាឲ្យអូនបូរិនហត់ពេកហូបចាំគ្នាផងចាំតិចហើយមកណែបានកូនធីមមកបាទកូនធីមថ្មីនេះបងណាល់កូនធីមថ្មីនៅម្ចាស់ធីមហត់ពេកប្រហែលថ្ងៃយើងដឹកដីច្រើនពេកសម្រាប់ឲ្យមេធីមអូនសម្រាប់បាត់ហើយនៅបងោលបងោលអ្នកខ្លាំងហើយដឹកដីនោះឡានខូចមកកណោនោះឡានមកកណោខូចឡាននោះបែកកង់អាខ្លះខូចកង់អាខ្លះខូចសន្ទះអាខ្លះខូចកាងទៀតអាខ្លះខូចកាងអានេះក៏ខូចដែរនេះអានេះក៏ខូចដែរតាណាល់បានហើយពេញហើយចេញដំណើរអានេះលេងលើកបងអញ្ចឹងតាណាល់ណាល់ទៅខាយយកទៅឆាំអមមកទួនណាបាត់ដល់ទេមើលណាល់ពេញហើយងោបើកសិនទៅតាមអូនផងតាមអូនមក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 បុរិនចាំជើងក្រោយបុរិនមកក្រោយគេ